ាងគេនិយោសូមជម្រាបបាទវត្តមានកីឡាករបងប្អូនខ្ញុំបានពលមានគេនិយោជម្រាបទៅកាន់មកគូនធីវស្លៀកខោពណ៌ខ្មៅទម្ងន់60គីឡូក្រាមប្រកួតបាន113ដងឈ្នះ77ដងចាញ់27ស្មើ6វិជ័យដែលមកគូនធីវអ្នកលេងបាននិយាយเตี้ยเตี้ยเตี้ย
ជាបងញ៉ាព្រីដណាបងជើងអពាន់ណាបាទគេកាតខ្លួនចម្រៃបាទព្រីមានព្រោះថាបោះជំនុំនៅរបស់មកចម្រើនចម្រើនតួក្នុងការកាប់ជើងក្រោមផ្សងដូចគ្នាបាទវ៉ៃឆាខាងលើបន្ទុកបាយនៅបងណៃខ្ញុំហើយ
យើងទៅលើការប្រកួតបេតិកដណ្ដើមពានរង្វាន់នៃកម្មវិធីមរតកគុណខ្មែរ NNT សេចក្រមទៅប្រាប់រូបផ្ដោបន្ទុកឈ្នះចាញ់ដោយឯកឆាបាទខ្ញុំអ្នកតាដែលជាអ្នកឡើងទៅកាន់ជុំទី2សូមអរអសាទរកីឡាករ